บาดสุดสุดบาดบาดสกสบายชิดเต้ลูกงชิบาดบาดช่ำสกสบายชิดเต้บ้องบาดบาดเอาคนชราลูกงชิดาบานจำนายเปิลระบาดโลกในทางการโจรมในขนมประเทศระบาดระบาดเยอะในขนมเด็ดไทยนี่ได้ยังนั่งปีเพื่อซาในชราเปียปอนแต่นั่งกระโปรงทัวร์ปฏิกรรมระบาดจุบจุนมาจำนวนในขนมประเทศญี่ปุ่นแต่จุบลูกดังสลับให้ทัพปวดรอดขมายได้รู้ในประเทศญี่ปุ่นแต่งปวดคอแต่งจนเพียคลุ้นโดยสารในยุบใบปวดกอดบานปากกะนอมเนียทัวร์ปฏิกรรมคือกระโปรงทัวร์หลังหรือทั้งไอตีปีใครมีธนาขมุกดิมันจังไงบ้างบัดจมพูวัตถุมีนระบาดโลกคนมันนัดได้นั่งมีวัตถุมีนในขนมปังญี่ปุ่นหายกับกลุ่มโรงทัวร์ปฏิกรรมนี่คือพวกวัดนั่งมีการเรียบจำคืนปีตามบัดดากรมคนเซ็งๆได้ได้กรมปฏิกรต่างๆนู้นหายโดยโลกดังสามให้ท่ายุบชนขมายหรือก็เชื่อพลกรขมายในขนมปังญี่ปุ่นมีฉลันมีหายโดยท่าชาวอันร้อยเนี่ยนะได้กล่าวมอกเชิงทัวร์ปฏิกรรมเตรียมตีหรือก็ไปช่างตั้งการเก็บสังกัดการรัฐบาลสลายเพียบแข่งนโยบายการจับสกัดมาชนไอ้เซ็งเซ็งในขนมเปิลไทยตีปีแข่มิถุนาขมกนิตาปฏิกรรมนี่นั่งมีรูปเพียบกำลังน่าได้แต่โลกคงจีบ่ะบ่ะจิตไม่บางเทศส่งจีบสู้บางภาษาด้านจีบสู้เป็นต่างอภิษฎตามดังในเปิลเลยนักการตีปีมิถุนาช่างปีพองไทยบนเราไปเรียนมองกับบนกระดาษแบบนั้นคือยังมีการจุกจุ่มที่เธอมาปฏิกรรมห้อยดังใบจิมจี้ดอกเลนดอกสัญญาณทีประเทศกระดาษปากกำลังชี้นั่งลงการจัดหาลงที่ระดับต้นที่นั่งต้องมีอยู่ไหมเป็นจำนวนไอ้ตรงนู้นได้คือยังโครงมีปฏิกรจูรุ่มประมาณใบร้อยเนี่ยจิตุเต้เราไปได้ยังโครงใบร้อยเนี่ยมาดูมันไม่มาใบร้อยเนี่ยที่อ่านมาจนรอบปีบนร้อยถึงเก้าร้อยเนี่ยบัดไอ้อย่าไปได้ยังเพื่อนคือยังเพื่อนเอาซุ่มที่มีอยากที่กำลังตกโชว์บัดในขนมที่กำลังตกโชว์แต่มาลองเฮ้ยปฏิกรรมนี่การต่อการทุบปฏิกรรมนี่โดยทางกลายปีปลกอหรือก็ชุบชนได้มาโชว์รูมตามมีนสมาชิกปีข้างหน้าเตี้ยได้นั่งอาจโชว์รูมบ่ะสมาชิกในการโชว์รูมคือพิชชั่นคือจีประชีพประคมัยในก้อนมีนนาฬิกาคอนโทรลขณะปะกำลังชีพขณะปะเตี้ยนั่งขณะปะสังเกตชีพให้นักการดูจีมีนประชีพประตูเติมมือจมูกได้แบบมันคอนโทรลในการอยู่บ่ายไอ้เอาไว้ผู้ให้จำบองในการยื่นเถื่อนปฏิกรรมนั่นคือดิสาแต่ลูกสัญญาทีนั่นกว่าเต๋อแต่มาบ่งเป็นเปสกักกรรมในประเทศญี่ปุ่นให้ก่อนเจอจับแต่วันนี้เถื่อนบ้านในงานเถื่อนกำลังชี้จับขลุ่นในไงที่ปมบุตรอุสเพียเป็นบาทบาทลูกกงจิลูกมีประสาทาการเถื่อนปฏิกรรมนี่คือเตรียมเตรียมในการดอลแรงลูกสัญญาทีมันจะไม่ประเทศขณะปะกำลังชี้บาทจบประสันบาปฏิกรรมในเถื่อนเต๋อหายเหมือนมีนตำนาสายน้ำมุ้ยท่าตากรมระบาดโลกนั่นมาต่อเถื่อนไว้เตี้ยบาทบ่าจุ่มส้มไปจับทางไหนท่าแล้วก็เรื่องนี้เราไปได้ยังเธอปฏิกรรมจับนั่นคือยังไหลลงไปเรียสับสับน้ำมุ้ยคือยังโยงหยันดาเออย้อนใจประชาชนลงพื้นที่โอเคสิดาตามอยากกระทรวงการต่างประเทศคือยังยันต้องให้เรามีสมุนสูตรการกัดท้องได้มั้งบ่าปัตย์ลูกดังสาวให้กับลงมกรถทับไปบ้านญี่ปุ่นนั่งหาโดยทางบางฮานจำฮอนั่งเหมือนซื้อมีนเพียบรังมองประมาณเตเรียงต้นระบายระบาดจมูกนั่งรถทับไปบ้านที่กำลังพุ่งไปนะเหมือนซื้อเฮียนในเย่คลางคลางเตเฮ้ยเนี่ยสเก็ตกาจะฉลาดนั่งก็เลือกหลังได้ท่าในโยบายระบาดญี่ปุ่นเช่นในโยบายต้นพลุนเฮ้ยมันดังถัดตาต้นพลุนระหดเอาไปนะเฮ้ยโดยสาแต่เพียบต้นพลุนนี่คือโดยสาแต่มีนการที่คนท่าโดยสาแต่ญี่ปุ่นนั่งก็รกซีฉลาดได้จมูกนั่งรถทับไปบ้านกัมพูชีตุ่มดิ้งสอบสารเปอร์จะฉลาดก็บานตรอยบานเป็นจูนมันลุ่นในขั้นปฏิกรรมไปเชียร์ได้ใต้จมูกนี่ลูกรุมปังท่าญี่ปุ่นนั่งอ้ายมีนอติปุลกำลังน่าจมูกนั่งรถทับไปบ้านลูกคนมาไหนฉันชี้แจงญี่ปุ่นในแต่มีนอติปุลกับเลือกการปฏิกรรมเชียร์โดยสาแต่ญี่ปุ่นคือเชียร์มาจากไทยที่กำปั้นญี่ปุ่นคือจีมาจากจำนวนดอกทมให้ที่ปีญี่ปุ่นคือก่อนมันบรรดาบรรดาอย่างจันจับโยกัมพูชีแต่พิศาแต่หนึ่งมันอาศัยนี้จะเคยท่าประต่อปีอยากการจงกรณ์นี้จะเคยท่าปฏิจันจับกัมพูชีแต่งสมให้ปฏิจันก่อนคือจีมาดอกกัมพูชีมวยได้แต่ก่อนมันเป็นจันบอกผมนี่คือก่อนมันบรรดาอย่างจันจับโยกัมพูชีแต่ก่อนนั้นแต่เมียนตะมุนของการที่เจอจำนวนดอกทมกัมพูชีลูกคงชีสับไทยนี่เราทำไปบ้านลูกคนมันแน่บ้านบอกการในการจับครูเนี่ยได้ประช่างเราทำไปบ้านเราลูกชิบันต้องบรรทบลูกนั่งสลับหายคือการจับขลุ่นการทวีตุกบกมันเองนี่คือทวีลังบรรโตปีรัฐาภิบาลจ้าคือรัฐาภิบาลปกครองโลกกันตะคลังไทม์เตี้ยน้องนุ่งเนี่ยตุ่มเนี่ยสการ์จุชราอ้นมันทางบานตะตัวบานในการเลือกแหล่งตัวเอาไว้นุ่งเต้เมียนแต่บรรโตก็หาหนึ่งจับกันไทม์เตี้ยนตาจำได้ไหมตาลูกกิตาปฏิกรรมนี่ได้ลูกทวีนี่วิอาจหนึ่งจำได้เอาไว้รัฐาภิบาลกัมพูชีอาจหนึ่งบรรทุบบรรทอยตัวระบบปุ๊กเกอหรือก็การแต่ทัวร์รัฐบาลกัมพูชีนั้นบังการตู้ระบบปุ๊กเกอให้จับปุ๊กเกอไปแทนเตี้ยตัวเองจำนวนนี้ลูกมีนการยกขึ้นแบบนั้นป่ะป่ะ
មុននឹងឆ្លើយនឹងសំណួរនេះខ្ញុំសូមថយក្រោយបន្តិចតាមដំណើររឿងតើវាដំណើរដើមតោងខ្ញុំមិនបានជាចំពោះទៅកាន់ចាប់លោកសេនាធិលោកសេនាធិនឹងពេលដែលគាត់អញ្ជើញមកបេសកកម្មនៅថ្ងៃទីពិសាហ្នឹងគឺគាត់បានចាក់ចេញពីព្រលានហោះភ្នំពេញនៅពេលព្រឹកម៉ោង7កន្លះព្រឹកហ្នឹងគឺគាត់បាន check in ត្រូវបានអំពីតបវេះខ្មែរគាត់ខ្លួនគាត់ជាមួយម៉ោងគេគាត់គាត់ហើយគាត់មកដល់ប្រទេសជប៉ុនហ្នឹងដល់ម៉ោង10យប់ហ្នឹងគាត់ត្រូវបានផ្លេកតោបស់ជប៉ុនគាត់គាត់ចូល40ទីដែរហើយមូលហេតុនៃការគាត់នេះគឺគេថាគាត់ហ្នឹងគឺប៉ាសពតគាត់ជាប់ blacklist ហើយគេចោទគាត់ថាគាត់ពុំទាន់រួចបំរាមនយោបាយនៅឆ្នាំ2018ហើយមួយទៀតនៅពេលដែលគាត់មកដល់ប្រទេសជប៉ុននេះគឺគាត់បានជជែកអំពីរឿងបានគេក្រងហើយពាក់ព័ន្ធរឿងបានគេក្រងគឺគាត់បានជជែកច្រើនលើចំសានៅប្រទេសខ្មែរហើយដល់ពេលអញ្ចឹងទៅគឺគេមិនចោទប្រកាន់គាត់ទេបាច់គេមិនចោទកាន់ប្រទេសជប៉ុនហើយខ្ញុំជឿជាក់ថាមូលហេតុនៃការចាប់គាត់នេះគឺរឿងតែមួយគឺដោយសារតែរបបលោកហ៊ុនសែននិងហ៊ុនម៉ាណែតគឺគេមិនសមាជិកទេនៅពេលដែលមានអិសរាជជនដាក់ប្រឆាំងណាមួយមកប្រទេសជប៉ុនហើយយើងឃើញសាប់ហើយថាមួយចុងក្រោយនេះរបបកម្ពុជាដឹកនាំដោយលោកហ៊ុនម៉ាណែតនិងហ៊ុនសែនហ្នឹងគឺគាត់ទុនដៃដោយសារតែគាត់លើកតឹងចិននៃស្រុកពេលនេះចិនកំពុងតែមានសេដ្ឋកិច្ចធ្លាក់ចុះហ្នឹងគឺគាត់បានងាកមកប៉ុនជប៉ុនហើយគាត់បានចាត់ក្រុមការងារលោកហ៊ីស៊ូហ្នឹងជាច្រើនតែងតែមកប្រទេសជប៉ុនចិនដើម្បីទាញយកវិនិយោគជប៉ុនហ្នឹងឲ្យទៅវិនិយោគនៅកម្ពុជាហើយនៅពេលនោះឯងយើងស្គាល់ឃើញថារដងឲ្យតែមានអិសរាជជនអ្នកណាមួយឲ្យទៅមកប្រទេសជប៉ុនទៅវិញតែជួបបញ្ហាចិនដូចលោកថៃថាគាត់ទៅប្រទេសកម្ពុជាបានមួយសប្តាហ៍ទៅបានគេចាប់ខ្លួនគេចោទពីបទឆបោកពេលលោកទីមណោចេញពីប្រទេសជប៉ុនទៅបានប្រហែលថ្ងៃគេចេញពីការចាប់ប្រកាន់គាត់ពីបទបរិហាគេហើយលោកសេនាធិចេញទៅបានថ្ងៃគេចាប់ខ្លួនសព្វថ្ងៃមកវិញគឺលោករបស់ហ៊ុនសែនហ៊ុនម៉ាណែតគឺគាត់មិនសមាជិកទេបើសិនជាបុគ្គលណាមួយមកប្រទេសជប៉ុនហើយចាប់ទៅវិញតែទៅមុខទៅចំណិចហើយខ្ញុំអាចហ៊ាននិយាយថាការដែលលោកហ៊ុនសែននៅហ៊ុនម៉ាណែតបែបនេះគឺជាការជន់ឈ្លីមើលអ្នកងាយទៅកាន់ប្រទេសជប៉ុនមួយដងមួយបាទបាទប៉ុន្តែក្រៅពីប្រទេសជប៉ុនក៏មានប្រទេសអូស្ត្រាលីដែរមិនចឹងឲ្យដូចថាកញ្ញាឈឹមស៊ីធរអីដែលជាប្រធានសហជីពអីក៏ធ្លាប់ត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែននឹងចាប់ខ្លួនហើយឥឡូវនឹងឃុំខ្លួនមិនទាន់មានការដោះលែងទេក្រៅពីកញ្ញាទៅត្រូវបានសហគមន៍ខ្មែរអញ្ជើញទៅកាន់ប្រទេសអូស្ត្រាលីកន្លងទៅហើយចំណែកប្រទេសជប៉ុនគឺមានការចាប់ខ្លួនជាបន្តបន្ទាប់តើនិន្នាការនៃការចាប់ខ្លួននេះលោកឃើញថាមានភាពមិនប្រក្រតីកម្រិតណាដែរទៅនៅពេលដែលសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សផ្សេងៗដែលឬក៏សហជីពផ្សេងផ្សេងចេញទៅក្រៅប្រទេសហើយមកវិញត្រូវបានគេចាប់ខ្លួនតើលោកមើលឃើញនិន្នាការនេះវាមានការប្រែប្រួលបែបណាក្នុងរយៈពេលចុងក្រោយបន្ទាប់ពីលោកហ៊ុនម៉ាណែតឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីជិតបានមួយខួបនេះបាទសូមជួយនេះជាសារព័ត៌មានមួយរបស់របបលោកហ៊ុនម៉ាណែតក៏ដូចហ៊ុនសែនផងដែរគឺគាត់មិនចង់ឲ្យមានបុគ្គលណាមួយចេញក្រៅប្រទេសទេគាត់ចង់ឲ្យក្នុងប្រទេសពីព្រោះគាត់មានការភ័យព្រួយបារម្ភនៅពេលណាដែលចេញក្រៅប្រទេសនោះបុគ្គលនោះគាត់តែងតែមានទៅស្វែងរកកម្មវិធីគាត់ទៅតែងតែស្វែងរកក្នុងបង្អែកតែងតែទៅរកជំនួយដើម្បីប្រឆាំងក្នុងស្រុកដូច្នេះវាជាសារព័ត៌មានមួយក៏មិនចង់ឲ្យអ្នកណាគេមួយទាំងសហជីពទាំងសង្គមស៊ីវិលក៏ចង់ចេញក្រៅប្រទេសទេបាទហើយនេះជាសារព័ត៌មានមួយទៀតដើម្បីកុំឲ្យអ្នកក្រៅប្រទេសមានដំណោះជាមួយអ្នកក្នុងស្រុកបាទលោកគុំជីកន្លងមកមានការលើកឡើងថាស្ថានទូតខ្មែរក្នុងប្រទេសជប៉ុនគឺថាតែងតែធ្វើទុកបុកម្នេញឬក៏ព្យាយាមបញ្ចុះបញ្ចូលឲ្យពលករខ្មែរនៅទីនោះដូចថាចូលរួមជាមួយនឹងគណៈបកកណ្ដាលអំណាចឬក៏ហែហោមគណៈបកកណ្ដាលអំណាចហែហោមស្ថានទូតអីនៅទីនោះអីជាដើមតើរហូតមកទល់ពេលនេះការធ្វើដូច្នេះនៅតែបន្តធ្វើឡើងតទៅទៀតដែរទេឬក៏មានការប្រែប្រួលបាទខ្ញុំសង្កេតឃើញថាកន្លងមកទូតខ្មែរដែលដឹកនាំដោយលោកតេអីតើយើងគឺគាត់តែងតែចាត់កូនចៅគាត់មកបញ្ចុះបញ្ចូលសកម្មជនយើងយុវជនយើងនៅប្រទេសជប៉ុនដែលមាននិន្នាការប្រឆាំងរដ្ឋាភិបាលតែងតែបញ្ចុះបញ្ចូលឲ្យទៅណាក្រៅប្រទេសជាមួយគាត់ហើយទី2សុបិតតែខ្ញុំធ្វើកម្មវិធីកន្លងមកជាដើមគាត់តែងតែចាត់មនុស្សប៉ុណ្ណាគាត់ហ្នឹងមកបន្លំខ្លួនមកចូលរួមជាមួយកម្មវិធីយើងបាទប៉ុន្តែគឺយើងស្គាល់ប៉ុន្តែទៅយ៉ាងណាយើងមិនពេកខ្លាចទេបាទបាទហើយពាក់ព័ន្ធនឹងបញ្ហាកាតកោនេះគឺគាត់ថាទូតកម្ពុជាបច្ចុប្បន្ននេះនៅប្រទេសជប៉ុនគឺខុសពីទូតវៀតណាមហើយនឹងទូតប្រទេសផ្សេងៗទៀតឧទាហរណ៍ថានៅពេលដែលកាតកោពលករគេមានបញ្ហាអញ្ចឹងគេឃើញថាប្រធានស្ថាបទូតគេគឺទីអន្តរាគមន៍ឬមិនតែគឺគេជួយពលករខ្មែរដែលឡាយប្លុកទៅនេះគឺថាដូចជាមុំមានការសកម្មក្នុងការជួយពលករខ្មែរទីស្រុកពេលដែលពលករជាច្រើនសូម្បីតែថ្ងៃគឺគេបានចាប់បញ្ជូនពលករខ្មែរជាច្រើនទៅប្រទេសកម្ពុជាវិញដោយសារតែគាត់មិនមានគេហៅថាវិសារបស់គាត់ហ្នឹងមិនគ្រប់គ្រាន់ហើយអ្នកខ្លះទៀតឬបានធ្វើការចាប់តែចាប់ជុំទៅវិញប៉ុន្តែបើសិនអ្នកទូតគេវិញមានបញ្ហាជាងគេជួអន្តរាគមន៍បាទពាក់ព័ន្ធទៅនឹងបញ្ហាសុខទុក្ខរបស់ពលករខ្មែរនៅក្នុងប្រទេសជប៉ុនវិញសព្វថ្ងៃនេះមានពួកគាត់ដូចថាការធ្វើការរបស់ពួកគាត់ហ្នឹងដូចថាជួបនៅផលលំបាកកម្រិតណាដែរទៅបងកុងជីនៅប្រទេសជប៉ុនបច្ចុប្បន្ននេះយើងគិតថាតាំងពីរដ្ឋត្រីឡើងក្រោយនេះលោកកេសីដាភូមិអូនហ្នឹងក៏កាត់ឡើងមកក្រោយហ្នឹងគោលនយោបាយរបស់គាត់គាត់ហាក់ដូចជាមិនសមាជិកនឹងជនតាជនបរទេសតយសោះនេះសាតែគាត់ដឹកទៅជាប់ថ្មីគាត់បានជួយបរទេសជាច្រើនត្រឡប់ទៅកាន់ប្រទេសប្រទេសខ្លួនវិញហើយទៅទី2តាំងពីគាត់ឡើងក្រោយនេះយើងឃើញថាសេដ្ឋកិច្ចនៅប្រទេសជប៉ុនធ្លាក់ចុះមែនទែនហើយប្រជាប្រជាខ្មែរពីមុនមានច្រើនណាស់ហើយមិនត្រឹមតែខ្មែរទេប្រជាសាស្ត្រជនជនជំនាញសេដ្ឋកិច្ចក៏ច្រើនឥឡូវយើងឃើញថាឥឡូវនេះហ្នឹងតបបីជប៉ុនគឺចាប់ជួនមកទៅច្រើនតបទៅកាន់ប្រទេសរៀងខ្លួនសូមតែលោកប្រធានាធិបតីអាមេរិកជូបៃដិនក៏បានកោតទៅប្រទេសជប៉ុនផងដែរអំពីការចាប់ជួនប្រាប់
ទៅវិញនឹងទោះបីជាបុគ្គលនោះមានផតតាំងរបបសំរុំក៏ដោយហើយបច្ចុប្បន្ននេះសេដ្ឋកិច្ចជប៉ុនគឺមួយមុនទីគឺត្រាក់ចុះខ្លាំងបាទក៏ដល់ជាប្រទេសមួយជាសេដ្ឋកិច្ចទី4នៃលោកគ្រូបាទលោកគ្រូជីលោកដឹងស្រាប់ហើយថាពលករខ្មែរដែលទៅធ្វើការនៅទីនោះមិនត្រូវបានធ្វើការក្នុងនាមឋានៈជាពលករទេប៉ុន្តែត្រូវបានក្រុមហ៊ុនដែលនាំយកទៅធ្វើការនៅក្នុងប្រទេសជប៉ុនហ្នឹងឲ្យនាំពួកគាត់ហ្នឹងទៅធ្វើការក្នុងនាមជាសិក្ខាកម្មដែលសហជីពជប៉ុនខ្លះនិយាយថាការណាធ្វើការក្នុងនាមជាសិក្ខាកម្មបានន័យថាអ្នកនោះគ្រាន់តែទៅប្រទេសជប៉ុនដើម្បីធ្វើការសិក្សាវគ្គខ្លីណាមួយតែប៉ុណ្ណោះទេក៏ប៉ុន្តែពួកគាត់ត្រូវបានដាក់ឲ្យធ្វើការនៅតាមរោងចក្រទៅវិញដែលពួកគាត់នឹងបាត់នៅអត្ថប្រយោជន៍ជាពលករតែចំណុចនេះលោកបានដឹងកម្រិតណាដែរទៅបាទលោកកុងជីបាទខ្ញុំដឹងខ្លះមិនទាំងអស់ទេបងអ្នកខ្លះពួកសិក្ខាកម្មគឺគាត់បានបង់លុយរៀននៅសាលាសុខាភិបាលចំនួន7000ដុល្លារទៅ8000ខ្លះគេរហូតដល់10000ហើយដល់ពេលគាត់ចំណាយលុយ7000-8000ដុល្លារហ្នឹងគាត់ត្រូវបានក្រុមហ៊ុនបញ្ជូនគាត់ទៅប្រទេសជប៉ុនមកធ្វើការហើយដល់ពេលដែលធ្វើការដល់ពេលដែលគាត់ទទួលបានប្រាក់ខែចំនួន200000យេនឬក៏300000យេនហ្នឹងត្រូវបានក្រុមហ៊ុនស៊ីកាការតទៅទៀតអញ្ចឹងហើយដល់ពេលហ្នឹងលុយគាត់រកបានតែប្រាក់ខែតែប៉ុណ្ណោះហើយដល់ពេលគាត់ទៅត្រួតបានទៅក៏រត់ចេញពីក្រុមហ៊ុនទៅរត់ទៅរកក្រុមហ៊ុនផ្សេងដែលចាប់ធ្វើឲ្យវីសាគាត់ខុសច្បាប់ដល់ពេលហ្នឹងទៅដល់ពេលណាគាត់ជួបប្រទេសជប៉ុនទៅប្រទេសជប៉ុនក៏ចាប់បញ្ជូនគាត់ទៅវិញទៅទោះបីជាគាត់នៅសល់វីសានៅក្រៅប៉ុន្តែដោយសារតែគាត់រត់ចេញពីក្រុមហ៊ុនចាស់អញ្ចឹងក្រុមហ៊ុនគឺប៉ណ្ណឹងគាត់បាទសម្រាប់មកវិញជីវិតពលករនៅប្រទេសជប៉ុនគឺលំបាកខ្លាំងដោយសារអ្នកបោះតាមអ្នកក្រុមហ៊ុនត្រូវបានក្រុមហ៊ុនស៊ីលុយអស់7000ហ្នឹងមកដល់ជប៉ុនហើយគេស៊ីប្រាក់ខែជារយរាល់ខែទៀតដោយសារគេដឹកគ្នាមកបងបាទក្រុមហ៊ុនហ្នឹងតាមពិតទៅមានប្រភពពីផ្ទៃក្នុងរបស់ក្រសួងកាងារខ្លះបានលើកឡើងថាក្រុមហ៊ុនដែលនាំពលករចេញទៅធ្វើការនៅប្រទេសកូរ៉េប្រទេសជប៉ុនឬក៏ប្រទេសផ្សេងៗទៀតហ្នឹងគឺជាក្រុមហ៊ុនរបស់លោកហេងសួរហើយដែលលោកហេងសួរប្រពន្ធចុងរបស់លោកហេងសួរហ្នឹងគឺថាជាអ្នកដូចថាបើករកស៊ីខាងក្រុមហ៊ុននឹងឲ្យថែមទៅទៀតតើចំណុចនេះលោកបានដឹងកម្រិតណាដែរទេលោកកុងជីតើកាក់មកហ្នឹងគឺតាមរយៈក្រុមហ៊ុនរបស់ប្រពន្ធចុងលោកហេងសួរឬក៏យ៉ាងម៉េចបាទខ្ញុំពាក់ព័ន្ធនឹងចំណុចនេះខ្ញុំមិនច្បាស់ទេប៉ុន្តែខ្ញុំលើកគេនិយាយថាក្រុមហ៊ុនភាគច្រើនសុទ្ធតែត្រូវការរកស៊ីជាមួយលោកហេងសួរទើបអាចរកស៊ីកើតហើយទី2នៅពេលដែលគណៈបតិជនក៏រៀបចំកម្មវិធីទទួលលោកហ៊ុនម៉ាណែតមកម្ដងក៏ដូចជាលោកហ៊ុនសែនកន្លងមកហ្នឹងគឺនិយាយថាគេរៀបចំថាមកម្ដងអញ្ចឹងគេឲ្យលុយចំនួនប្រមាណអីក្រុមហ៊ុនដែលនាំពលករគឺគាត់ជាជិញលុយចំនួនជូនគាត់លោកគាត់ជិញចំនួនជូនលោកហ៊ុនម៉ាណែតនិយាយថាអត់តែមកគេចង់ជួបពលករចំនួន2000នាក់អញ្ចឹងក្រុមហ៊ុនហ្នឹងប្រមូល200នាក់300នាក់អីតាមក្រុមហ៊ុននេះខ្លួនអញ្ចឹងគេប្រមូលលុយឲ្យបុគ្គលនោះចំនួនប្រមាណក្រុមហ៊ុនជិញលុយចំនួនហើយដល់ពេលដែលស្កាត់កម្មអញ្ចឹងទៅក្រុមហ៊ុននឹងត្រូវរកខ្លាញ់តែលោកហ៊ុនសួរទៀតទីបតាមដើម្បីចំណាយទទួលប៉ុណ្ណាបាទចុះក្រុមហ៊ុនហ្នឹងគឺគេបង់លុយចូលលោកហេងសួរហ្នឹងប្រមាណដែរក្នុងពេលដែលមានការរៀបចំហើយលោកដឹងស្រាប់ថាក្រុមហ៊ុនដែលនាំពលករចេញទៅប្រទេសជប៉ុនហ្នឹងគេចំណេញពីពលករហ្នឹងរបៀបមិនដែរទៅបាទលោកកុងជីបានដឹងច្រើនទៅពាក់ព័ន្ធនឹងចំណុចនេះដែរថាគាត់សុខលុយទៅលោកហេងសួរចំនួនប្រមាណគឺខ្ញុំមិនដឹងទេប៉ុន្តែអ្វីដែលខ្ញុំឮពីពលករគាត់មកជាខ្ញុំឮច្រើនគឺគាត់ថាពេលគាត់មកហ្នឹងគាត់ត្រូវចំណាយលុយ8000ទៅ10000ដុល្លារមែនថា5000ឡើងណាប៉ុន្តែនៅពេលដែលគាត់មកដល់នេះហ្នឹងគឺគាត់ត្រូវរកប្រាក់ចំណូលធ្វើការរោងចក្រហ្នឹងរោងចក្រហ្នឹងឲ្យតម្លៃគាត់300000អីចឹងទៅ200000អីចឹងប៉ុន្តែចាក់ស្ដែងលុយហ្នឹងអត់បាន300000ទេត្រូវបានក្រុមហ៊ុននាំមកស៊ីកាដាលទៅហើយអញ្ចឹងអ្នកក្រុមហ៊ុនបាទស៊ីកាដាលបានអញ្ចឹងវាបានដល់15000ទេអញ្ចឹង15000ហ្នឹងនឹងទៅសោះទៅផ្ញើទៅផ្ទះផ្ញើទៅអីគឺគាត់ចាក់គ្រប់ទេអញ្ចឹងតែខ្ញុំចង់សុំកាន់តិចមិនលោកបន្តទៀតនៅពេលដែលគាត់មកដល់ប្រទេសជប៉ុនគាត់ត្រូវបានបង់លុយ7000ដុល្លារចូលទៅឲ្យក្រុមហ៊ុនដែលនាំពលករមកធ្វើការនៅប្រទេសជប៉ុនមិនអញ្ចឹងទេនៅពេលដែលគាត់ទៅដល់ប្រទេសជប៉ុនគាត់ធ្វើការឧទាហរណ៍ថាគាត់ធ្វើការនៅក្នុងប្រទេសជប៉ុនបាន300000យេនអញ្ចឹងដូច្នេះពាក់កណ្ដាលនៃប្រាក់ខែគាត់នឹងត្រូវកាត់ទៅឲ្យក្រុមហ៊ុននឹងថែមទៅទៀតមិនអញ្ចឹងបាទបងមកនិយាយរកគឺគេស៊ីរាល់ខែបងគេមិនស៊ីតែម្ដងវ៉ាវតែ8000ដុល្លារហ្នឹងគឺមនុស្សម្នាក់ហ្នឹងគឺគាត់យកលុយ8000ទៅឲ្យក្រុមហ៊ុនហ្នឹងដើម្បីធានាឲ្យគាត់មកកាន់ប្រទេសជប៉ុនតែដល់ពេលដែលគាត់ដល់ប្រទេសជប៉ុនហើយគេឲ្យកន្លែងគាត់ស្នាក់នៅអីក្នុងរកលែងធ្វើការប៉ុន្តែនៅពេលដែលប្រាក់ចំណូលដែលគាត់រកបានហ្នឹងត្រូវបានក្រុមហ៊ុនស៊ីជារៀងរាល់ខែតក្រារៀងរាល់នេះរៀងរាល់ខែប្រហែលឆ្នាំដែរគេស៊ីលុយហ្នឹងប្រហែលឆ្នាំដែរទៅវាអាស្រ័យទៅលើក្រុមហ៊ុនបងក្រុមហ៊ុនខ្លះ2ឆ្នាំកុងត្រាក្រុមហ៊ុនខ្លះ5ឆ្នាំអញ្ចឹងណាបងហើយដល់ពេលអញ្ចឹងណាអ្នកខ្លះទៅវាទ្រាំអត់បានថាក្រុមហ៊ុនវាគៀបសង្កត់ខ្លាំងពេកអីចឹងហើយប៉ណ្ដឹងទៅស្ថានទូតគេឲ្យទូតជួយអីអញ្ចឹងទៅវាហាក់ដូចជាគ្មានអ្នកអើពើនេះសាជាប់កុងត្រាអីចឹងណាអញ្ចឹងគេទ្រាំអត់បានគេក្រុមហ៊ុនហ្នឹងទៅធ្វើការនៅកន្លែងផ្សេងយ៉ាងខុសច្បាប់អីអញ្ចឹងទៅហើយអ្នកទៅដើម្បីចូលក្រុមហ៊ុនផ្សេងបានក៏ជួលអត្តសញ្ញាណអ្នកដែលពេញសិទ្ធហ្នឹងគឺធ្វើការបន្តដើម្បីបានរស់នៅនេះចឹងណាហើយថ្ងៃណាសូរអញ្ចឹងជួបប្រទេសជប៉ុនទៅប្រទេសជប៉ុនគេឆាយទៅគេក៏ចាប់បញ្ជូនទៅវិញទៅបាទហើយឡើងម
ហើយយើងឃើញមានពលករស្រីខ្មែរម្នាក់ហ្នឹងគឺគាត់ឈឺធ្ងន់មែនទែនឈឺធ្ងន់មែនទែនហើយគាត់នឹងហ៊ានទឹកពេទ្យគាត់រហូតដល់ឈឺធ្ងន់ដល់ពេទ្យគ្មានទូតអើពើរហូតដល់គ្នាយើងជាប្រជាពលរដ្ឋខ្មែរទេទៅពេទ្យជប៉ុនជួយអន្តរាគមន៍ព្យាយាមព្យាបាលហើយអញ្ចឹងគ្នាទូតជួយទៅគាត់ត្រឡប់ទៅខ្មែរវិញដូចគ្នាយើងប្រមូលថវិកាពីសមាជិកគាត់ហ្នឹងបាទក្រុមហ៊ុនដែលនាំពលករមកធ្វើការនៅប្រទេសជប៉ុនហ្នឹងភាគច្រើនពួកពលករហ្នឹងគាត់មកតាមរយៈក្រុមហ៊ុនហ្នឹងឈ្មោះអីដែរតើបាទនិយាយក្រុមហ៊ុនច្រើនបងថាសុខខ្មែរមានក្រុមហ៊ុនច្រើនបើតែមកតាមដូចខ្ញុំបញ្ជាក់ទទួលបានក្រុមហ៊ុនច្រើនសុខខ្មែរហ្នឹងត្រូវតែរកស៊ីជាមួយលោកហ៊ីងសួរទៅបាត់ចេញហើយក្រុមមួយនៅពេលដែលគាត់បញ្ជូនមនុស្សមកបញ្ជូនម្ដងក្រុម50នាក់ទេមានអ្នកខ្លះដល់100នាក់បញ្ជូនចេញម្ដងណាមកពេលគាត់បញ្ជូនពីម៉ែមកដល់ទៅជប៉ុនគាត់រកកន្លែងសាក់នៅឲ្យអីនៅបាទអញ្ចឹងសិនយើងគិតចេញលុយវិញម្នាក់8000ដុល្លារបងពីខ្មែរមកឬក៏5000យើងគុណមនុស្សតែបើសិនយើងមកយ៉ាងលុយច្រើនមកហើយយើងកំដឹងថាលុយដែលគេប្រមូលបានគេយកទៅចំណាយតែលើលោកហ៊ីងសួរចឹងប៉ុន្មានគេយកអត់ដឹងពីធម្មតាទីការរស់ស៊ីវាមិនអត់ទេច្បាស់ជាឲ្យខ្លះហ្នឹងបាទបាទអញ្ចឹង800 8000បើគុណនឹង100 800,000ដុល្លារដែរក្នុងចេញមួយជើងហ្នឹងបាទហើយក្នុងចេញមួយជើងហ្នឹងលោកដឹងថាមានចំនួនដូចថាឥឡូវយើងនិយាយថាមួយជុំវាពី50ទៅ100អ្នកទៅចុះអញ្ចឹងហ៎តើក្នុងឆ្នាំចេញរាល់ឆ្នាំឬក៏ក្នុងមួយឆ្នាំចេញប្រមាណដងលោកដឹងដែរទេចេញរាល់ខែបងចេញរាល់ខែតែម្ដងបាទបាទចេញរាល់ខែគាត់ថាក្រុមហ៊ុនខ្លះទៅគាត់រោរងចាក់បាននៅប្រទេសជប៉ុនក្រុមហ៊ុនក្រូដៃគូគាត់នៅជប៉ុនគាត់រោរងចាក់បានរោរងចាក់ក្នុងធ្វើការមនុស្សប្រហែលថា30នាក់ហ្នឹងទៅគាត់ទៅហូបពលកោបដិសខ្មែរ30នាក់ឬ50នាក់យកមកប្រទេសជប៉ុនតែពេលគាត់រោបានហ្នឹងក្រុមហ៊ុនខ្មែរហ្នឹងក៏សហការជាមួយរោរងចាក់នេះគេធ្វើកុងត្រាគេថាម្នាក់បានតែខែប្រមាណជាងអ្នកដែលនាំមកគឺគេលើរុញសាច់ហើយតែពេលបាត់លុយគ្នាហ្នឹងគឺបើចាញ់រាល់ខែបើន័យថាមួយឆ្នាំ2-10ខែបើយើងយក800,000ដុល្លារគុណនឹង12វាស្មើនឹង9,600,000ដុល្លារបាទអញ្ចឹងក្នុងមួយឆ្នាំក្រុមហ៊ុនរបស់ហ្នឹងបានច្រើនមែនទេហើយបើយើងចង់ដឹងថាក្រុមខាងនេះជាប្រមាណក្រុមហ៊ុនអីសអាហ្នឹងតែយើងឆែកមកក្នុង Facebook បងគឺគេខុសសម្រាប់បាទហើយបញ្ហានេះវាសម្រាប់តែប្រទេសជប៉ុនមិនអញ្ចឹងឯងនៅកាន់ទៅកាន់ប្រទេសផ្សេងផ្សេងទៀតបាទកូរ៉េខាងត្បូងឬក៏ទៅប្រទេសកាតាអីឬក៏ដូចបៃអីឬក៏ផ្សេងផ្សេងនៅអារ៉ាប់ឬក៏នៅម៉ាឡេស៊ីនៅអីផ្សេងផ្សេងទៀតប្រទេសជឿនលឿនណាបាទអើលោកកុងជីចង់សួរលោកបន្ថែមអំពីបញ្ហាពលករនេះតាមដំណឹងមកថាពលករខ្មែរនៅក្នុងប្រទេសជប៉ុនហ្នឹងអ្នកខ្លះធ្វើការក៏ខ្លាចទៅជាចោលលួចខ្សែភ្លើងអីចឹងទៅធ្លាក់ខ្លួនទៅធ្វើជាចោលធ្វើជាអីចឹងទៅថាតើបញ្ហានេះខាងក្រុមហ៊ុនហ្នឹងគេដោះស្រាយរបៀបម៉េចហើយស្ថានទូតហ្នឹងគេដោះស្រាយរបៀបម៉េចចំពោះដូចថាពលករខ្មែរដែលទៅធ្វើការហើយធ្លាក់ខ្លួនទៅជាបែបនេះបាទអ្នកខ្លះដូចខ្ញុំបញ្ជាក់ពីខាងដើមហ្នឹងមកដោយសារតែគាត់មកតាមរយៈក្រុមហ៊ុនហើយក្រុមហ៊ុនហ្នឹងបាត់ស៊ីប្រាក់ខែគាត់ពីលើពាក់កណ្ដាលតែពេលអញ្ចឹងទៅគាត់ខឹងគាត់រកជាក្រុមហ៊ុនហ្នឹងគឺគាត់កុសច្បាប់បាទតែអញ្ចឹងគាត់ហូរទៅក្រុមហ៊ុនផ្សេងអញ្ចឹងទៅក្រុមហ៊ុនខ្លះហ្នឹងគេដំណើធ្វើការតាមសិនបានកាប់ការតែបងរិះសិនដំណការតែបើសិនជាការរកជាពីក្រុមហ៊ុនហ្នឹងមានថារិះសិនដំណការគាត់លាត់ខូចតែសិនបានគាត់តែពេលអញ្ចឹងទៅគាត់នឹងមានការងារធ្វើទេគាត់ទៅក៏លុយធ្វើការងារធ្វើកសិកម្មធ្វើសំណង់អីអញ្ចឹងទៅដល់ពេលយូរទៅគ្នាកុសច្បាប់ហើយបងតែអញ្ចឹងគ្នាវាមានចំណូលហើយគ្នាគិតថាអូទៅកម្ពុជាវិញសេដ្ឋកិច្ចកម្ពុជាឥឡូវវាមិនល្អប្រសើរទេអញ្ចឹងតែគ្នាក៏ត្រាំត្រែងនៅប្រទេសជប៉ុនហ្នឹងហើយអ្នកខ្លះទៀតដល់ពេលត្រាំត្រែងនៅជប៉ុនយូរទៅការងារក៏អត់វាមានចំណុចថាល្អប្រសើរគ្នាក៏ទៅលុយសាច់ភ្លើងហើយសូមជាក់ផ្នែកថានៅប្រទេសជប៉ុននេះអ្នកដែលជួយយកគ្រឿងញៀនកញ្ញាគេគឺជាជនជាតិយួនហើយនេះឯងអ្នកឧស្សាហកម្មសាច់ភ្លើងជាគេគឺជាជនជាតិខ្មែរហើយបច្ចុប្បន្ននេះយើងឃើញឃើញថានៅតែមានបន្តលួចកសិកម្មលួចតែអញ្ចឹងខ្មែរគឺចាប់បានច្រើនហើយដល់ពេលដែលចាប់ម្ដងយើងឃើញថាទូកយើងហាក់ដូចជាពុំអើពើទេនិយាយប្រមាណទៅគឺទូកនៅកម្ពុជាលោកតូចរីគឺមិនដូចទូកនៅប្រទេសផ្សេងបាទប៉ុន្តែលោកដឹងស្រាប់ហើយថាបើសិនជាក្រុមហ៊ុនបើតាមនេះគុណធម៌ឬសិលធម៌ឬតាមច្បាប់បើសិនជាក្រុមហ៊ុននាំពលករមកធ្វើការហើយបដែតបដោយឲ្យពលករជួបបញ្ហាអញ្ចឹងហើយសំបីតែប្រាក់ខែកាត់យកគ្នាច្រើនអញ្ចឹងទៅតើតើគ្នារស់បានរបៀបម៉េចដោយលោកដឹងស្រាប់ហើយថាពលករខ្លះតែធ្វើការបានលុយ7-8000ទៅឲ្យក្រុមហ៊ុនដើម្បីនាំខ្លួនមកធ្វើការនៅក្រៅប្រទេសហ្នឹងជាពិសេសទៅប្រទេសជប៉ុនហ្នឹងដោយរំពឹងថាជប៉ុនជាប្រទេសជឿនលឿនជាប្រទេសមានសេដ្ឋកិច្ចខ្ពស់ស្រដៀងទៅនឹងសហរដ្ឋអាមេរិកដែរដែលធ្វើឲ្យពួកគាត់ហ្នឹងគឺថាមានចិត្តចង់មកធ្វើការកលោថាបានលុយបានអីទៅជួយក្រុមគ្រួសារជួយដោះបំណុលធនាគារអ្នកខ្លះហ្នឹងក៏ជាពាក់បំណុលធនាគារដើម្បីបានខ្លួនមកធ្វើការប្រទេសជប៉ុនអ្នកខ្លះលក់ដីស្រែអ្នកខ្លះលក់ផ្ទះអ្នកខ្លះលក់ទ្រព្យសម្បត្តិអស់ហើយប្រមូលលុយអស់ហើយធ្វើម៉េចដើម្បីបានខ្លួនមកធ្វើការនៅក្នុងប្រទេសគេឯមកប្រទេសគេទៅទៀតមកធ្វើការអត់បានលុយពេញបានលុយពាក់កណ្ដាលហើយក្រុមហ៊ុននឹងរំលោភបំពានសិទ្ធិពួកគាត់វាយធ្វើបាបពួកគាត់ថែមទៅទៀតតើចំណុចនេះលោកឃើញថាប្រសិទ្ធភាពនៃការដឹកនាំរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែលបណ្ដេតបណ្ដោយឲ្យអញ្ចឹងឲ្យមានរឿងអាស្រូវឬក៏មានរឿងដែលកើតឡើងធ្វើឲ្យមានការរំលោភចិត្តសាសខ្លួនឯងពីប្រទេសគេពីរដ្ឋាភិបាលខ្លួនឯងទៅទៀតពីក្រុមហ៊ុនបោកប្រាស់ផ្សេងផ្សេងទៅទៀតថាតើនេះជារដ្ឋាភិបាលដែលដើម្បីប្រជាពលរដ្ឋសម្រាប់ប្រជាពលរដ្ឋកម្រិតណាដែរទៅបាទលោកកុងជីបាទ
ខ្ញុំសូមបញ្ជាក់ផងដែរថាមុននឹងខ្ញុំនិយាយរឿងខ្ញុំសូមនិយាយរឿងប្រាក់ខែនៅប្រទេសជប៉ុនតិចនៅប្រាក់ខែនៅប្រទេសជប៉ុននេះបើសិនជាយើងរកបាន 200,000 យេននេះវាបានតែ 1,200 ដុល្លារទេបើ 300,000 បាន 1,800 100,000វាស្មើនឹង 600 អញ្ចឹងទៅពេលណាដែលយើងរកបាន 300,000 គេស៊ីកាកដាលអញ្ចឹងលុយដែលយើងរកបានហ្នឹងវាបានត្រឹមតែជាង 1,000 តែប៉ុណ្ណោះបាទគឺមិនច្រើនទេហើយពាក់ព័ន្ធនឹងប្រទេសកម្ពុជាវិញខ្ញុំគិតថាវាខុសប្លែកពីប្រទេសដទៃដូចប្រទេសថៃអីគឺគេបានកែប្រែច្បាប់ប្រទេសក្នុងគេជាច្រើនពាក់ព័ន្ធនឹងវិស័យទេសចរដើម្បីកែនយោបាយគេលំបាកអំពើពលួយប្រទេសយួនអីគេតាក់ទាញវិទ្យាវិញយកមកទៅរកស៊ីប្រទេសខ្មែរហើយប្រទេសខ្មែរយើងនិយាយឃើញថាស្ដាប់ពេលដែលកម្ពុជាកំពុងតែមានវិបត្តិសេដ្ឋកិច្ចហ្នឹងគឺមិនចំតែលោកហ៊ុនម៉ាណែតគឺគាត់មិនព្រមស្ដារលទ្ធិតែសឹកនោះទេបើសិនជាគាត់ព្រមកែប្រែតែបន្តិចក៏ដល់លែងទៅនយោបាយជាច្រើនដូចជាលោកពំសខាលោកសំយធីលោកកតិខាអ្នកទៅមួយចំនួនទៀតក្នុងជាជាគេច្បាស់ជាប្រដល់ប្រព័ន្ធ EBN ជា ESP វិញនៅពេលនោះឯងនឹងមានអ្នកវិយោគជាច្រើនគឺគេមករកកម្ពុជាប្រទេសកម្ពុជាហើយយើងស្គាល់ឃើញមកចុងក្រោយនេះគឺប្រទេសថៃប្រទេសយួនគឺភ្ញៀវទេសចរគេមកតលេចច្រើនមែនតើក្នុងប្រទេសកម្ពុជាយើងគឺស្ងប់ស្ងាត់ហើយយើងឃើញសម្រាប់ថ្ងៃនេះរហូតដល់កុយខ្មែរចុះទៅចាប់ប្រជាពលរដ្ឋលោកទូសាប់ដល់ក្នុងភូមិទៀតក៏ឡងមកយើងឃើញថាកុយមានចុះទៅចាប់តាមព្រំដែនតែលើប្រហែលជាមានវិបត្តិសេដ្ឋកិច្ចខ្លាំងដោយសារអីប្រទេសកម្ពុជាគឺគាត់បានការបង្កើនការចំណាយនឹងចាំបាច់ច្រើនរហូតដល់ចាយថវិកាឆ្នាំ2024ក៏ដល់10,000ដុល្លារដូច្នេះហើយបើថាបបាគឺគាត់មានថវិកាណាមួយដើម្បីទប់ចរន្តនៃការចំណាយទេដូច្នេះប្រហែលជាអនុរដ្ឋបាលគឺគាត់អាចនឹងខ្សែធនស្របពេលនឹង EBA តែមានប្រកាសឆ្នាំ2026បាទបាទបាទអរគុណច្រើនលោកកុងជីដូច្នេះដូចលោកដឹងស្រាប់ហើយបើយើងមើលទៅលើប្រធានបទរបស់យើងនៅក្នុងរាត្រីនេះគឺថាសូម្បីតែប្រទេសស្ថានទូតអង់គ្លេសក្នុងពេលថ្មីៗនេះគឺជំរុញឲ្យលោកហ៊ុនសែនបើកលំហសេរីភាពនយោបាយលំហសេរីភាពបញ្ចេញមតិអីអញ្ចឹងជាច្រើនហើយដែលចុងក្រោយនេះយើងឃើញថាក្រៅពីលោកសុនចន្ទធីសកម្មជនសង្គមមួយចំនួនដូចជាលោកនីណាក់ស្រុនស្រុនកាត់សរាយសត្វតែត្រូវបានសមាជិកចាប់ខ្លួនហើយរងនឹងការដោយរងនឹងការចាត់ប្រក័ណ្ឌថាពួកគេអត់នឹងគឺថាធ្វើការវាយប្រហាររដ្ឋាភិបាលថ្មីជាបន្តបន្ទាប់បាទចំណែកបញ្ហាចាស់ចាស់ដូចជាការចាប់ខ្លួនលោកកឹមសុខាកញ្ញាសេនធារីកញ្ញាឈឹមស៊ីធលោកថាច់សិដ្ឋានិងអ្នកផ្សេងទៀតក៏ត្រូវរដ្ឋាភិបាលថ្មីនេះនៅតែបន្តធ្វើទុកបុកម្នេញថែមទៀតតើពលរដ្ឋខ្មែរនៅក្រៅប្រទេសសប្តាហ៍នេះគួរធ្វើការសហការចងក្រងកម្លាំងគ្នាបែបណាដែរដើម្បីបន្តតស៊ូមតិជំរុញឲ្យសហគមន៍ជាតិនិងអន្តរជាតិធ្វើការដាក់សម្ពាធទៅលើរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជានោះបាទលោកកុងជីពួកយើងនៅប្រទេសជប៉ុននេះគឺមានការសាមគ្គីគ្នាល្អរងមាំគឺយើងអត់មានចិច្ចការថាអ្នកណាគាំទ្រនៅនេការក្របបាក់ណាមួយទេគឺយើងតែងតែសាមគ្គីគ្នាធ្វើបដកម្មជំនិច្ចការក្នុងមួយឆ្នាំយើងបដកម្មយ៉ាងហោចណាស់គឺ2ដងដើម្បីបង្ហាញទៅកាន់អន្តរជាតិថារបបកម្ពុជាគឺជារបបមួយដែលមិនគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយយើងបានអំពាវនាវទៅកាន់អន្តរជាតិជាច្រើនដើម្បីធ្វើម៉េចឲ្យពួកគាត់ស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញដើម្បីទទួលបាន EBA និងប្រព័ន្ធ GSP ហើយនៅទីនេះឯងគឺពួកយើងតែងតែមានការជួបជុំគ្នាសាមគ្គីគ្នាជាក្រុមមួយហើយមិនត្រឹមតែប្រទេសជប៉ុនទេគឺយើងបានតែងតែជួបជុំគ្នាជាមួយពិភពលោកទាំងយុវជននៅកូរ៉េអូស្ត្រាលីញូហ្សេឡង់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកកាណាដាហើយពួកយើងតែងតែរួមគ្នាជាក្រុមមួយហើយពួកយើងតែងតែជួបជជែកគ្នាថាតើយុវជនរបស់យើងអ្នកដែលឆ្លាតជាជីវិតតែនេះគួរធ្វើអ្វីខ្លះដើម្បីទាមទារឲ្យរដ្ឋាភិបាលនេះស្ដារជីវិតតែនិងសម្រួលឡើងវិញបាទលោកកុងជីនៅថ្ងៃទី2ខាងមុខនេះតើយុវជនត្រៀមខ្លួនបានកម្រិតណាទៅហើយបដាអីហ្នឹងគឺថារៀបចំបែបណាដែរក្នុងការធ្វើបាតកម្មនេះបាទបាទប្រហែលដល់ម៉ោងប្រហែលដែរទៅបាទបាទនៅថ្ងៃទី2មិថុនាឆ្នាំ2024ខាងមុខនេះគឺយើងជួបជុំគ្នាម៉ោង9កន្លះព្រឹកហើយកម្មវិធីយើងនឹងចាប់ផ្ដើមស្តាប់ពីម៉ោង10ព្រឹកដល់ម៉ោង12ថ្ងៃត្រង់ហើយពេលព្រឹកនោះពីម៉ោងគឺយើងនឹងសនសនាគ្នាក្នុងសាលអំពីព្រឹត្តិការណ៍មូលហេតុនៃការចាប់លោកសុនយធីហើយនឹងលោកកាត់ការអ្នកទៅនយោបាយមួយចំនួនហើយដល់វេលាម៉ោង1សៀលគឺយើងនឹងមានការដំណើរក្បួនពីសួនហ៊ីបិយ៉ានឹងកាត់ស្ថានីយ៍ព្រមទីក្រុងតូក្យូដែលដល់ចំណាយប្រហែលជាជាង1ម៉ោងហើយដល់មានក្រុមឯងក៏មានយើងស្នើទៅកាន់ប្រជាតបរបស់ជប៉ុនដើម្បីការពីរបស់យើងផងដែរបាទបាទបាទសូមអរគុណច្រើនជាចុងក្រោយលោកមានអ្វីចង់បន្ថែមបាទលោកកុងជិសូមជួយបាទហើយខ្ញុំសូមជាកង់តែថាខ្ញុំសូមផ្ញើសារជូនទៅលោកហ៊ុនម៉ាណែតក៏ដូចជាលោកហ៊ុនសែនផងដែរពួកលោកត្រូវតែស្ដារលទ្ធិជាតិឡើងវិញដើម្បីទទួលយក EBA និង GSP ហើយបើមិនជាពួកលោកមិនព្រមស្ដារ EBA និង GSP អត់មិនពួកលោកបើមិនជាពួកលោកមិនព្រមស្ដារលទ្ធិជាតិនឹងសង្គមវិញទេគឺលោកមិនអាចទទួលបានបណ្ដាប្រព័ន្ធ EBA និង GSP ឡើងវិញទេជិះវាទទួលតនកម្មអន្តរជាតិបន្តឆ្នាំ2021ខ្ញុំសូមបញ្ជាក់ផងដែរថាពួកលោកចាប់សុនយធីនេះលោកសុនយធី100អ្នក1000អ្នក10000អ្នកនៅបលីអ្នកនៅបន្តដំណើរតទៅទៀតពួកយើងខិតទេបាទបាទសូមអរគុណច្រើនលោកកុងជីហើយសង្ឃឹមថាជួបលោកនៅក្នុងប្រធានបទផ្សេងៗនៅពេលក្រោយទៀតសូមអរគុណបាទសូមជម្រាបលាបាទបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះខ្ញុំបាទតាំងសារដារួមទាំងលោកកុងជីផងដែរសូមអរគុណលោកអ្នកនាងហើយសង្ឃឹមថានឹងជួបលោកអ្នកនាងនៅក្នុងសប្តាហ៍ក្រោយទៀតតាមពេលវេលាដដែលបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ